េកជនចំនួន25នាក់នៃមណ្ឌលសកម្មភាពភ្នំពេញខាងជើងបានទទួលអគ្គសញ្ញាលេបថ្ងាសក្រោមអធិបតីភាពលោកអូលីវីយេឈ្មោះអ៊ីស្លែអភិបាលព្រះសហគមន៍កាតូលិកភូមិភាគភ្នំពេញដោយមានគ្រីស្ទបរិស័ទជាច្រើនអ្នកបានចូលរួមយ៉ាងច្រើនកកកកម្មវិធីនេះប្រព្រឹត្តទៅនៅព្រះវិហារសន្តយូសែបសាទូចនាថ្ងៃទី7ខែកុម្ភៈឆ្នាំ2021កន្លងមកពិធីនេះលោកអភិបាលបានហៅបេក្ខជនចំឈ្មោះម្នាក់ម្ដងម្នាក់ម្ដងមកផ្ដល់អគ្គសញ្ញាលេបថ្ងាសដោយយកព្រះគ្រីស្ទមាគូជាសញ្ញាជាឆ្កាងលើថ្ងាសបេក្ខជនលោកអភិបាលអូលីវីយេបានមានប្រសាសន៍ណែនាំដល់បេក្ខជនចំនួនទាំង25នាក់បងប្អូនជាទីស្រឡាញ់ថ្ងៃនេះដែលយើងបានស្ដាប់ទាំងព្រះវិញ្ញាណដ៏វិសុទ្ធយមកលោកក្រុមគ្រីស្ទូតទាំងសន្តផលដែលបង្ហាញអំពីពីរកេតរបស់គាត់គឺប្រកាសដំណឹងល្អទាំងជីវិតសម័យរបស់ព្រះយេស៊ូវដែលពីមួយថ្ងៃទៅមួយថ្ងៃកើតគុំណែនាំឲ្យភូមិនីមួយនីមួយទទួលដំណឹងល្អយើងយល់ថាសម្រាប់ភឿងដែលជាគ្រីស្ទបរិស័ទនឹងជាពិសេសសម្រាប់បងប្អូនមកពី5ណែដែលទទួលអកេសញ្ញាលៀបណាថ្ងៃនេះជាពេលវេលាមួយដើម្បីពិចារណាអំពីពីរកេតអំពីទូនេទីរបស់យើងជាគ្រីស្ទបរិស័ទនៅក្នុងសង្គមបច្ចុប្បន្ននេះនេះគឺជាពេលវេលាមួយដើម្បីឲ្យយើងពិចារណាអំពីពីរកេតទូនេទីរបស់យើងជាគ្រីស្ទបរិស័ទនៅក្នុងសង្គមបច្ចុប្បន្នដោយយកគំរូតាមលោកពូលលោកអភិបាលអូលីវីយេបានមានប្រសាសន៍ថាគោលដៅរបស់យើងជាប់ជាមួយព្រះជាម្ចាស់ស្គាល់សេរីរុងរឿងរបស់ព្រះជាម្ចាស់លោកអូលីវីយេបានបញ្ជាក់ទៀតថាព្រះវិញ្ញាណដ៏វិសុទ្ធគឺជាសេចក្តីស្រឡាញ់ហូរចេញពីព្រះហឫទ័យរបស់ព្រះជាម្ចាស់ព្រះវិញ្ញាណដ៏វិសុទ្ធជាសេចក្តីក្លាហានជាកម្លាំងកាយកម្លាំងចិត្តជាព្រះជាម្ចាស់ផ្ដល់ប្រទានពរប្រាជ្ញាឲ្យបងប្អូននិងឲ្យយើងទាំងអស់គ្នាដើម្បីបំពេញភារកិច្ចរបស់យើងដោយសន្តពលដែលបានប្រកាសដំណឹងល្អលោកអភិបាលភូមិភាគភ្នំពេញក៏បានស្នើដល់គ្រីស្ទបរិស័ទទាំងនោះពិចារណាធ្វើយ៉ាងណាដើម្បីអនុវត្តដោយលោកពូលគឺជាភារកិច្ចនៃការប្រកាសដំណឹងល្អតើធ្វើដោយម្ដេចដើម្បីចូលរួមជាមួយព្រះយេស៊ូវពេញមួយថ្ងៃលោកអភិបាលអូលីវីយេបានបន្ថែមដោយរំលឹកដល់គ្រីស្ទបរិស័ទទាំងអស់អំពីលក្ខណៈនៃអក្សរសញ្ញារបស់គ្រីស្ទបរិស័ទដែលមានជាព្រះបន្ទូលផ្ដាំផ្ញើរបស់ព្រះយេស៊ូវគឺសូមស្រឡាញ់គ្នាទៅវិញទៅមកដូចខ្ញុំបានស្រឡាញ់អ្នករាល់គ្នាលោកបន្តទៀតថាអត្តសញ្ញាណពិសេសមួយនេះគឺជាអត្តសញ្ញាណពិសេសមួយទៀតយើងមានសមត្ថភាពលើកឡើងទោះឲ្យគ្នាទៅវិញទៅមកដោយពឹងផ្អែកទៅលើព្រះជាម្ចាស់ក្នុងនាមបុត្រធីតារបស់ព្រះជាម្ចាស់លោកអូលីវីយេបានបន្ថែមទៀតថាសម្រាប់យើងជាគ្រីស្ទបរិស័ទយើងត្រូវតែជាទូតនៃសេចក្តីសុចរិតជាទូតនៃភាពយុត្តិធម៌ដោយធ្វើជាគំរូដោយប្រឆាំងនឹងភាពអយុត្តិធម៌ដូច្នេះព្រះវិញ្ញាណដ៏វិសុទ្ធដែលយើងទទួលថ្ងៃនេះណែនាំឲ្យយើងស្រឡាញ់ព្រះសាគុំយើងណែនាំឲ្យយើងទៅជាទីហ៊ានរបស់ព្រះជាម្ចាស់ទូតរបស់ព្រះជាម្ចាស់កែលាករបស់ព្រះជាម្ចាស់ដើម្បីណែនាំឲ្យព្រះសាគុំសាទូតពពេញដោយកម្លាំងហើយជាពិសេសនៅកាន់មុខនេះដែលយើងមានវិហារស្អាតបន្តិចទៀតក៏មកមានតែអាគារស្អាតឲ្យយើងមានមនុស្សដ៏មានជីវិតដែលស្អាតបំផុតដើម្បីប្រកាសដំណឹងល្អដូចលោកពលបាននិយាយខ្ញុំមានភារកិច្ចតែមួយគឺប្រកាសដំណឹងល្អរបស់ព្រះយេស៊ូវគ្រីស្ទជាអម្ចាស់អាមែនដូច្នេះថ្ងៃនេះយើងមានអំណរសប្បាយដោយសារជាឱកាសមួយដើម្បីធ្វើអកេសញ្ញាលៀបណាតាមពិតអកេសញ្ញាលៀបណាមេតាព្រះវិញ្ញាណដ៏វិសុទ្ធទទួលយេមកដល់ពេញលក្ខណៈលើគ្រីស្ទបរិស័ទមួយចំនួនយើងត្រូវតែធ្វើនៅក្នុងរដូវចូលឆ្នាំខ្មែរបុណ្យចំឡងប៉ុន្តែឆ្នាំនេះដោយសារ COVID-19 យើងធ្វើមិនកាត់ប្រសិទ្ធិបានលើកប្រហូតដល់ថ្ងៃនេះយើងអាចធ្វើបានដោយមានសេរីភាពច្រើនជាងដើម្បីជប់គ្នាដោយគោរពតាមច្បាប់ក្រសួងសុខាភិបាលប៉ុន្តែណែនាំឲ្យថ្ងៃនេះយើងបានធ្វើឲ្យគ្រីស្ទបរិស័ទរបស់យើងមួយចំនួនបានទទួលព្រះវិញ្ញាណដ៏វិសុទ្ធដល់ពេញលក្ខណៈបីដូចជាព្រះសាគមទេអបានទទួលព្រះវិញ្ញាណដ៏វិសុទ្ធដែរដោយដឹងថាយើងជិតចូលនៅក្នុងរដូវ40ថ្ងៃដែលជាពេលវេលាដើម្បី
trim chat komnat kai pre chat komnat dambei totul pre Jesus sa itivan kut ne pre Jesus min pre chun rulangwin da set khaini do tia tia lok ti mui nang chang khroi ne klong chnam pi poan ma pei mui del kyon ban fa ke sanya liepna e yeng cham bon chum long tiet dambei tu a ke sanya liepna do isang kum admin e chimui covid op hambun set khaini kyon op pre kun pre chim cha som ra pre vien do viso del dol kom lang Aoi presa cum roboiung, d'un bei proca domneng la atiernit, d'ot Santa Paul anciung iung. Pierre keit roboiung, cu proca domneng la or. Cium som dao mari, d'aoi premien do viso, del ce preom noi cing robo precim, cia. Hei, mi aram tha, trec o, ca cadau nâng rumpheb yang crai leng, knong tngai do sao mă nuam mâini. Graum ca tesna nâng oprum robo luk apipa, grau i liep thác. ខ្ញុំសម្រាប់ចិត្តថានឹងចូលរួមក្នុងក្រុមអប់រំជំនឿដែលជាក្រុមគ្រូបង្រៀនបងប្អូនចំនួនក្រោយខ្ញុំមានអារម្មណ៍ថាខ្ញុំសប្បាយចិត្តដោយសារខ្ញុំបានទទួលកិច្ចសញ្ញាលៀបថ្ងាសបន្ទាប់ពីខ្ញុំស្ដាប់ធម៌ទេសនាបុលអបបាលព្រះអន្តរខ្ញុំចាប់អារម្មណ៍គឺគាត់និយាយថាឲ្យយើងចូលទៅប្រកាសដំណឹងល្អព្រោះក្នុងនាមយើងជាកាតូលិកយើងត្រូវតែព្យាយាមប្រកាសដំណឹងល្អពីប្រជាគមយើងដើម្បីឲ្យទៅអ្នកចិត្តខាងគេឬក៏អ្នកដែលដែរស្គាល់អ្វីខ្ញុំអាចប្រាប់បានគឺខ្ញុំនឹងប្រាប់អត់លាក់អត់អីយើងនឹងនិយាយឲ្យគេយល់ពីប្រសាគមយើងបានច្រើនសូមឲ្យអន្តរភ្លើងដ៏អស្ចារ្យដែលជាមកសន្តិភាពក្រុមគ្រីស្ទូជំរុញចិត្តកំណត់បងប្អូនឲ្យរួមយ៉ាងខ្លាំងក្រុមយ៉ាងឡាយនឹងឲ្យបានពុពេញដោយពលឿនដ៏បរិសុទ្ធ